សួស្តីបងប្អូនចូលរួមជាមួយវីដេអូថ្មីរបស់ខ្ញុំថ្ងៃនេះខ្ញុំមកចាំដំឡើងជាមួយអ្នកខ្ញុំអំពីការយល់ឃើញខ្ញុំទៅជាមួយនឹងដំឡើងកាក់ Bitcoin ក៏ដូចជាដំឡើងកាក់ផ្សេងផ្សេងអញ្ចឹងបើសិនជាយើងបានមើលឃើញឥឡូវនេះបាទ Real time តែម្ដងដំឡើងកាក់ Bitcoin នេះគឺ72401ដុល្លារក្នុងមួយកាក់ Bitcoin ហើយ All time high បាទដំឡើងខ្ពស់បំផុតចុងក្រោយរបស់វាគឺដំឡើង73750បាទហ្នឹងហើយ73750ឬកបាទនៅខ្វះតែ 1.78%ទៀតទេគឺវាឡើងដល់ all time high ចាស់បើនេះគឺអបអសាទរសម្រាប់អ្នកដែលគាត់មានកាក់ Bitcoin បាទហ្នឹងហើយអានេះគឺជារឿងមួយល្អតម្លេចកាក់របស់យើងឡើងថ្លៃក៏យើង portfolio របស់យើងក៏មានលុយកើនតាមនឹងដែរហើយរាល់ការចែកម្លេចជាមួយនឹងក្រុមរបស់ខ្ញុំបន្ទាប់ទៀតនេះគឺមិនមែនជា financial advice ទេមិនមែនជាដំបូមានណែនាំឲ្យអ្នកទេវិនយោជជាមួយនឹងកាក់ Bitcoin ឬកតើវាយកជាមួយនឹងលំដៃកាក់ផ្សេងផ្សេងទៀតនេះគាត់នឹងជកយកឃើញផងខ្ញុំក៏ជឿយើងទៅមើលតួលេខដោយផ្ទាល់បាទតួលេខដោយផ្ទាល់ដល់ខ្លួនឯងអូខេរឿងទី1តែម្ដងបាទតាក់តងតើជាមួយនឹងកាក់ Bitcoin ហ្នឹងខ្ញុំគិតថាអត់អាច ផុតតែម្ដងគឺតកតងតើជាមួយនឹងការបោះឆ្នោតបាទការបោះឆ្នោតនេះគឺធ្វើឡើងនៅថ្ងៃទី5បាទខែទីថ្ងៃទី5ខែវិច្ឆិកាប្រហែលថ្ងៃខាងមុខនេះទៀតបាទគឺដល់ហើយការបោះឆ្នោតនឹងហើយខ្ញុំឃើញបាទនៅក្នុង Polymarket Polymarket គឺជា website ភ្នាល់មួយតើតើអ្នកគនាភ្នាល់ថាអ្នកគេអ្នកឈ្នះឆ្នោតបាទជាយើងឃើញថា មនុស្សមនីយភិកច្រើនបាទអ្នកវិនិយោគភិកច្រើនគាត់ភ្នាល់ថាដូណាត់ត្រាំនឹងឈ្នះបើសិនជាយើងមើលភាគរយទៅគាត់ថាដូណាត់ត្រាំអាចនឹងឈ្នះដល់ទៅ67%បែបភាគរយដែលដូណាត់ត្រាំអាចឈ្នះហ្នឹងបែរនេះគឺជារឿងមួយដែលអ្នកគ្រប់គ្នាក៏យកឃើញចឹងហើយវាក៏ធ្វើឲ្យបែបចិត្តពលល្អដល់ កាក់ Bitcoin របស់កាក់គ្រីបតូផ្សេងៗពីព្រោះដែលយើងតាមដានតាំងពីកន្លងមកបាទគឺដូណាល់ត្រាំគឺជាអ្នកដែលគាត់គ្រប់ត្រួតកាក់ Bitcoin ឲ្យជាងគេហ្នឹងហើយអានេះក៏ជាមូលហេតុមួយដែរបាទជាមូលហេតុមួយដែលធ្វើឲ្យកាក់ Bitcoin ឡើងថ្លៃផងដែរបាទហើយយើងរងចាំមើលបន្តទៀតបាទតើតម្លៃកាក់ Bitcoin នឹងទៅជាយ៉ាងណាគឺយើងរងចាំមើលថ្ងៃបោះឆ្នោតពិតប្រាកដបាទថ្ងៃទី5ហ្នឹងអញ្ចឹងបើសិនជាលោកដូណាល់ត្រាំគាត់ អត់ឈ្នះឆ្នោតបាទគាត់ធ្លាក់គាត់ចាញ់អ្នកស្រី Kamala Harris ហ្នឹងឯនេះក៏ជាដំណឹងមួយអាចថាមិនសូវល្អនទៅទួយបាទធៀបតងទៅជាមួយកាប៊ីតខ្វាច់ហើយឬមួយទៀតបាទយើងថាអ្នកខ្លះគាត់យល់ឃើញអញ្ចឹងហើយចាប់បើសិនជាយើងមើលនៅក្នុង ETF បាទហ្នឹងហើយ ETF ឬក៏យើងពាក្យថា Exchange Traded Fund Exchange Traded Fund ហ្នឹងគឺជាអីគេបាទ Exchange Traded Fund ហ្នឹងគឺជាកលែងដាក់ឲ្យបាទអ្នកវិនិយោគទូទៅអញ្ចឹងដូចជាអ្នកនៅសាររមរិចប្រជាជននៅសាររមរិច គាត់អត់ចង់ទិញកាក់ Bitcoin ទុកដោយខ្លួនឯងទេអញ្ចឹងគាត់ចង់វិនិយោគទៅលើកាក់ Bitcoin ដែរអញ្ចឹងគាត់អាចទៅទិញ ETF បាទទៅទិញ ETF Record Exchange Traded Fund ហ្នឹងទៅហើយនៅពេលដែលអំឡេចកាក់ Bitcoin អញ្ចឹង ETF របស់គាត់ក៏ឡើងថ្លៃដូចគ្នាដែរព្រោះអាចនាំតម្លៃ ETF ហ្នឹងវាធៀបស្មើទៅជាមួយកាក់ Bitcoin នៅពេលដែលគាត់បានវិនិយោគទៅលើទៅលើ ETF បាទអញ្ចឹងមានន័យថាក្រុមហ៊ុនទាំងនេះ Grayscale ក <cười hablando> ្រុមហ៊ុន iBit SBTC ឲ្យទាំងនេះគឺគាត់នឹងឯគេបាទគាត់គាត់នឹងហូលកា Bitcoin គាត់មានកា Bitcoin ដើម្បីហូលរក្សាទៅជាមួយនឹងតម្លៃ ETF របស់គាត់ណាតម្លៃ ETF ដែលគាត់ដាក់លក់ហ្នឹងហើយឬក៏ issue ដាក់នៅក្នុង market ហ្នឹងហើយនេះគឺជារឿងមួយដែលយើងមើលត្រូវមើលដល់គ្នាហើយបើសិនជាយើងមើលតួលេខអ្នកដែលគាត់បានវិនិយោគទៅលើ ETF ហ្នឹងបាទ Bitcoin ETF ហ្នឹងគឺមានទំហំដល់ទៅម៉ានបាទមានទំហំដល់ទៅ 11.82k BTC បាទវាជាទំហំមួយច្រើនមែនតើបើសិនជាយើងមើលតើយើងឃើញតែ grayscale BTC គាត់ មានការដកបាទមានការលក់ ETF បាទ BTC ETF ហ្នឹងចំនួន247កាក់ Bitcoin បាទ iBit មានការតិញបាទតិញដល់ទៅ8000ជាងកាក់8000ជាងកាក់ BTC ហ្នឹងបាទអានេះគឺជាការវិនិយោគអ្នកទូទៅតែក៏វិនិយោគហើយយើងអត់ដឹងច្បាស់បាទកន្លែងនេះខ្ញុំសូមនិយាយមួយបាទពេលខ្លះ ETF ហ្នឹងមិនមែនតែបុគ្គលទូទៅបាទបុគ្គលទូទៅដូចជាយើងអ្នកវិនិយោគទូទៅទៅតិញឯង peaklak គឺស្ថាប័នបាទស្ថាប័នវិនិយោគឬក៏ស្ថាប័នហិរញ្ញវត្ថុផ្សេងៗសម្រាប់ប្រទេសណាមួយអញ្ចឹងគឺគាត់ថាអូខេឥឡូវនេះគឺអឺសហរដ្ឋអាមេរិកគាត់គាត់មាន ETF នេះហាយអញ្ចឹងគាត់អាច trong vi dụ tới chúng nó bitcoin chứ có ở mau tính hold luôn riêng ấy có ở miếng tính cả bitcoin hay hold đặt nó trong crypto wallet hoặc là hardware wallet hoặc là wallet home na của riêng ấy chứ có tới vi dụ tới lựa ETF bính ba. uh, đó có tới vi dụ tới lựa ETF vì pro vi sợp chập hay một tiếp cứ có miếng ca release ba miếng ca băng cãi bởi cụm hồn ba đại bạn chọ chmuu ở sở của Mỹ a này cứ chi ca chữa chệc chieng ba chi ca chữa chệc chieng chứ cứ có bạn ảnh cũng tới tính ba chứ yên ở đắng này ta uh, cụm hồn na khá đại có tính na cụm hồn rơ cái cơ quan na khá đại có bạn tính ETF នឹងហើយនៅពេលដែលយើងដឹងពេលណាដែលយើងដឹងមកពេលដឹងគឺពេលដែលក្រុមហ៊ុនបានប្រកាសជឿទៅរឿងរាល់ត្រីមីអីហ្នឹងគឺមានការប្រកាសតើពួកគេបាន loy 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 តនាខ្លះក្រុមហ៊ុនស្ថាប័នហិរញ្ញវិទុនឹងយោល loy តនាខ្លះអញ្ចឹងគាត់ប្រកាសបាទនៅពេលដែលគាត់មានការប្រកាសទួលលេខហិរញ្ញវិទុនឹងគឺគាត់ប្រកាសគាត់បានមានយោទៅលើ Bitcoin ឬអីហ្នឹងទៅហើយជួយតាលោកនេះយើងគួរធ្វើម៉េចបាទសម្រាប់អ្នកវិនិយោគអញ្ចឹងសម្រាប់អ្នកដែលគាត់មាន Bitcoin គឺគាត់ចំណេចបាទហើយខ្ញុំគិតថាអ្នកខ្លះគាត់មិនមែនទិញនៅក្នុង65 60ទេបាទអ្នកដែលគាត់បានវិនិយោគកាលពីប្រហែលឆ្នាំមុនគាត់គាត់នឹងទិញក្នុង40 said the tail ក៏ 50k បាទ 50k ក្នុងវិកា Bitcoin ហ្នឹងអញ្ចឹងមកដល់លឺនេះទូបីតែកាក់ Bitcoin វាចុះបាទចុះនៅក្រោមចុះក្រោម 70k ឬក៏មិនដល់ក៏គាត់នៅតែបានចំណេញឡើយទេបាទអញ្ចឹងគាត់អត់ទាន់ខាតទេជាងអ្នកខ្លះគាត់សម្រាប់ hold long term គាត់នៅតែ hold ហិងទៅហើយអ្នកដែលគាត់បាទនៅក្រៅបាទចង់ទិញកាក់ Bitcoin ហ្នឹងគឺអាចរងចាំមើលបន្តិចទៅក៏បានដែរបាទរងចាំមើលថ្ងៃ ក <S preachers> ារប right? ោ <Ableton>, <scale studies> ះឆ្នោតនេ <necessary> ះប mm -hmm. ាទថ្ងៃការប <ain> ោះឆ្នោតនេះយើងចាំមើលទាំងអស់គ្នាតើការបោះឆ្នោតនឹងទៅជាយ៉ាងណាហើយឃើញថាមរយៈនេះគឺ retail retailer ដូចជាអ្នកដែលអ្នកវិនិយោគធម្មតាទូទៅដូចយើងហ្នឹងគឺដូចជាមិនទាន់អីល្បីប៉ុន្មានទេបាទសម្រាប់កាក់ Bitcoin អញ្ចឹងភាគច្រើនខ្ញុំឃើញថាប្រហែលជាស្ថាប័នហិរញ្ញវិទុធំធំឬក្រុមហ៊ុនធំធំណីគាត់ចូលទិញកាក់ Bitcoin ហ្នឹងដែលធ្វើឲ្យអូសបំលែងកាក់ Bitcoin ឡើងថ្លៃខ្លាំងអញ្ចឹងបាទហ្នឹងហើយហើយមួយទៀតបាទតកតងទៅជាមួយនឹងកាក់ផ្សេងផ្សេងបាទកាក់ផ្សេងផ្សេងតើនឹងទៅ ខ្ញុំខ្ញុំមានអានេះជាទ្រឹស្ដីដែលគេតែងតែនិយាយមកទេបាទហ្នឹងគឺឈ្មោះថា Altcoin Season តើរដូវកាលណាជារដូវកាលដែលកាក់គ្រីបតូផ្សេងៗឡើងថ្លៃណារដូវកាលដែលកាក់គ្រីបតូផ្សេងៗឡើងថ្លៃនៅពេលដែល Bitcoin ឬក៏យើងហៅថា Maythome អា Maythome របស់កាក់គ្រីបតូហ្នឹងដែលតម្លៃហើអញ្ចឹងកាក់ណាទួចទួចទៀតបាទដែលគួរតែឡើងថ្លៃមិនទော့អូខេហើយនេះខ្ញុំអាចបានបញ្ជាក់ថាតើកាក់មួយណាបាទតើកាក់ណាខ្ញុំអាននិយាយទេគឺខ្ញុំនិយាយតកតងទៅជាមួយនឹងលក្ខណៈវៈភវីបាទតើវៈវៈទី1 ហើយវាក់ទី2ជាវាក់កាក់អេគេបាទវាក់ទី2គឺជាវាក់កាក់អ៊ីធរៀមនៅពេល Bitcoin ឡើងហើយគឺវាមាន phase ទី2នេះគឺតកតឹងអ៊ីធរៀមអាក៊ីអ៊ីធរៀមក៏នឹងចាប់ដើមឡើងថ្លៃដែរបាទនឹងហើយហើយរហូតដល់ធ្វើឲ្យកាក់អ៊ីធរៀមវាឡើងថ្លៃលើសបាទឬក៏យ៉ាងហោចអ៊ីធរៀម dominant នឹងគឺវាលើសកាក់ Bitcoin មកអញ្ចឹងវាចាប់ផ្ដើមមកគេបាទចាប់ផ្ដើមមានអ្នកនិយាយច្រើនទៅលើកាក់អ៊ីធរៀមហើយក្រុមទៀតបែវាចាប់ផ្ដើមទៅនិយាយពី Altcoin ដូចជា Solana ដូចជា BNB ដូចជាគេបាទដូចជាគម្រោងកាក់ Layer 2 Optimism ឬក៏គ តើតោងនឹង jury swap បាទអវេឬអីជាដើមបាទវាចាប់ដើមមកដល់ phase 3នេះពីព្រោះវាជាកដាក់អាចហៅថា latch cap បាទ latch cap នេះគឺជាគំភុំទីផ្សាធំហ្នឹងបាទអញ្ចឹងហើយដែលនៅក្រុមវិធ្រាមគឺមានពួកអា latch cap ច្រើនហើយក្រោយមួយទៀតបាទវគ្គបញ្ចប់បាទវគ្គបិទគូតគឺជាវគ្គកតូចតូចដូចជាកមីមខ្វាញ់ជាដើមបាទ dodge kwang Shiba រីកដាក់ដែលអ្នកគ្រូត្រប់ កាន់តែគោតាមពីប្រមាណកឡោមកមកនឹងបាទគឺវាអាចនឹងដ្រាយតាមតាមអាមេធំធំណាអញ្ចឹងត្បូងឡាយគឺវាលុយចូលក្នុង Bitcoin បាទ Bitcoin Dominant គឺវាឡើងលើ50%បាទហើយនៅក្នុងអតិបរនេះគឺបានសសេអស់ហើយបាទអ្នកគ្នាអាចចូលមើលបានអ្នកគ្នាវាពៀតដេគ្រីបតូទៅហើយយើងស៊ើចនៅកន្លែងនេះស៊ើចពាក្យថា Altcoin Season បាទ Altcoin Season ទៅអ្នកគ្នាអាចចូលអានមិនតាមលើខ្លួនឯងបានបាទត្រង់កន្លែងនេះគឺតកតងទៅជាមួយនឹង Bitcoin Dominance ហ្នឹងបាទឥឡូវនេះ Bitcoin Dominant លើ50%ឲ្យដូច60%ជាងបាទសម្រាប់ Bitcoin Dominant អញ្ជើញរួមចាំមើលម្ដងទៀតតើវានឹងលោតចូលក្នុង Ethereum អត់បាទ Bitcoin ទៅហើយនៅសល់ Ethereum អា Ethereum ដូចអត់ផ្អន់ទៅណាទេបាទវារៀងនៅឡើយទេអត់ផ្អន់ឡើយដល់ណាណីទេបាទហើយនៅពេលដែល Ethereum ចប់វាចាប់ដើមលើគេវាចាប់ដើមទៅមើលអាខ្វាមសាមសិងអ្នកវានិយោគាត់ចាប់ដើមថាអូខេឥឡូវនេះ Ethereum វាចាប់ដើមឡើងថ្លៃហើយអញ្ជើញយើងចាំមើល កាប់ទប់ទប់ទៀតណាសូរណាប៊ីនប៊ីឬកកតែអ្នកគ្នាតាំងតបានលេងពួក DeFi ដែលខ្ញុំបាននិយាយតាមពីដើមហ្នឹងបាទគឺកឲ្យហ្នឹងគឺអាចនឹងចាប់ដើមតូនកតុយបាទតូនកតុយ Ethereum ចុងក្រោយគឺពួកកដែលយើងអ្នកខ្លះយើងហៅថាក scam កអីសោះកវាឡើងថ្លៃដែរបាទគឺទៅសតតែយើងអត់ដឹងនៅសុកសុកវាឡើងថ្លៃដែរសតតែអ្នកវីដេអូគាត់ចាប់ដើម FOMO បាទគាត់ចាប់ដើមខ្លាចចូលចុលទិញអត់តាន់គេហើយគិតថាកនេះអញ្ចឹងអញ្ចឹងអញ្ចឹងកខ្លះគឺអត់មាន use case ទេអត់មានករណីប្រើប្រាស់ទេអត់ដឹងកនឹងយក អាចឡើងថ្លៃតិចទួចឬអីជាដើមបាទហើយសួរថាពេលណាបាទអ្នកគ្នាគួរលូអត់អានេះគឺខ្ញុំណែនាំមកគួរតែរូវវិធីសាស្ត្រក្នុងការធ្វើ profit ចំពោះដែលកะអត់មាន use case បាទកะអត់មាន use case ដូចជាពួក series mem coin កะ scam ដែលអ្នកគេគិតថាអូខេកะនេះដូចជាបង្កើតមកដោយសារតែមានគេ FOMO អីហ្នឹងបាទ ចឹងអ្នកគ្នាអាច take profit បាន take profit ណាស់កុំឲ្យទៅ hold ចោលរហូតដល់ខាតបាទអ្នកខ្លះគាត់ច្នៃញហើយគាត់ hold រហូតដល់ខាតវិញក៏មានដែរអានឹងគឺអ្នកគេគួរតែចាប់ដើមបែបបត់បាទរៀនបែបបត់តាមស្ថានភាពបាទនៅពេលដែលច្នៃញច្រើនហើយអ្នកគ្នាគិតថាអូខេតម្លៃដកយកច្នៃញកុំឲ្យទុកវារហូតដល់ខាតវិញណាអូខេអានេះគឺសម្រាប់អា We Algorithm Season នឹងអ្នកគ្នាអាចមើលបន្ថែមក្រឡេកនេះបានហើយរឿងមួយទៀតបាទតកតងទៅជាមួយ Devcon Devcon នេះគឺជាកម្មវិធី ធមួយសម្រាប់ E-cream អញ្ចឹងនៅពេលនេះគឺវាចាប់ដើមធ្វើឡើងនៅប្រទេសថៃបាទធ្វើនៅប្រទេសថៃពីថ្ងៃទី12ដល់ថ្ងៃទី15គឺជាកម្មវិធីមួយដែល developer តេតតំទៅជាមួយនឹង layout <coughs> របស់ E-cream ឬក៏តេតតនឹង product តេតតនឹង restaking ឬអីហ្នឹងបាទ ម្ចាស់គម្រោងគ្រីបតូធំៗដែលគាត់ based on Ethereum ហ <whats Napoleon> ្នឹងគាត់នឹងចាប់ផ្ដើមមកគេបាទគឺគាត់ចាប់ផ្ដើមមកប្រទេសថៃដើម្បីធ្វើការ present ថាតើគម្រោងរបស់គាត់យ៉ាងណាទស្សនៈវិស័យរបស់គាត់យ៉ាងណាអីហ្នឹងគឺអ្នកគ្នាអាចចូលរួមបានហើយកម្មវិធីនេះគឺអ្នកគ្នាចូលរួមអស់លុយបាទអ្នកគ្នាពី cryptod.org ទៅអ្នកគ្នាឃើញ ticket vi អីណាឃើញ ticket vi ក៏ប៉ុន្តែអ្នកគ្នាដូចជាមានកន្លែង ticket នេះឲ្យអ្នកគ្នាអាច apply បាទ apply បើសិនជាអ្នកគ្នាជា creator ជា community leader ហ្នឹងគឺអ្នកគ្នាអាចមក apply បានណាក៏អ្នកគ្នា អ hmm. okay. ាចមកអ Apply ដើម្បីសុំ discount បាទ discount នេះដូចជាបាន50ពី500ដុល្លារនៅសល់50ដុល្លារណាហ្នឹងហើយពីប្រាក់500នៅសល់50បាទអូឡៅនេះដូចជាបិទបែបណាបាទហ្នឹងហើយ application base បិទបែបណាបាទឡៅនេះគឺចាប់បែបណាអ្នកគ្នាអត់មានការនេះខ្ញុំធ្លាប់បានប្រាប់អ្នកគ្នាពីដំណឹងតេកតួននៃការទាំងសម្បត្តិមកចូល Devcon នេះផងដែរហើយខ្ញុំក៏បានចូលរួមផងដែរហើយអ្នកដែលគាត់បានទាំងសម្បត្តិរីរដ្ឋបាទគុំឲ្យរំលងឲ្យសល់បាទគឺចូលនៅក្នុងអានេះបាទ aljo.ma បាទនេះគឺជា event មួយបាទអ្នកគ្នាចូលមកកន្លែង lumma នេះគឺមានអ្នកគ្នានឹក event ច្រើនមែនទែនតាក់តងតជាមួយ devcon អ្នកគ្នាអាច search បាទ សកលជាតិមានតើតូនទេវខុនទៅហើយអ្នកគ្នាអាចចូលរួមបាទចំពោះនៅក្នុងទេវខុននេះគឺជាគម្រោងជាគណៈកម្មាធិការធំមួយហើយនៅក្នុងគណៈកម្មាធិការធំនោះគឺមានគម្រោងផ្សេងៗគាត់មកបាទគាត់មកប្រទេសថៃយើងគាត់ធ្វើអា workshop គាត់ទូចៗបាទគាត់ធ្វើ meeting ទូចៗសម្រាប់គម្រោងរបស់គាត់នៅក្នុងលូមានេះបាទនៅក្នុងអា website លូមានេះចឹងអ្នកគ្នាអាចចូល sign up លូមាហ្នឹងទៅហើយអ្នកគ្នាមក register បាទដើម្បីចូលរួមចឹងមួយយ៉ាងនេះគឺខ្ញុំបានចូល register ចូលរួមច្រើនមែនទែនចឹងរង់ដល់ថ្ងៃទី10ថ្ងៃទី មួយហ្នឹងគឺអត់សូវត නේ ទេបាទគឺមានរវល់ច្រើនពីព្រោះវាមាន meeting ច្រើនបាទគឺមាន meeting ច្រើនមែនតើខ្ញុំត្រូវចូលរួមខ្ញុំចូលស្ដាប់គេនិយាយពីអីគេបាទគម្រោងណាខ្លះដែលគួរចាប់អារម្មណ៍តាក់តងនឹង Ethereum តាក់តងនឹងអីហ្នឹងគឺខ្ញុំនឹងមកចាំលេចជាមួយគ្នាបន្តទៀតនៅក្នុង YouTube ក៏ដូចជា Twitter ឬក៏ Telegram អីជាដើមបាទគឺខ្ញុំនឹងមកចាំលេចជាមួយគ្នាបន្តទៀតនេះគឺខ្ញុំនឹងចូលរួមហើយបាទគឺនៅក្នុង Lumina ហ្នឹងហើយ Devcon នេះក៏ខ្ញុំចូលរួមដែរខ្ញុំអាប់ឡាយរួចរាល់ហើយបាទបានសបុររួចរាល់ហើយជួយរង់ចាំមើលអ្នក Uh, Devcon ន like <whos> េះប uh <mythology> um ាទប <whos leaned forward> <nauk> <sh> <people> um, ាទវីដេអូនេះគឺមិនដល់ទីបញ្ចប់បែបគឺអាចមានជ្រៅទេមានការអាប់ដេតទៀងតងទៅជាមួយដំណ ্লাই កាក់ Bitcoin ជាដើមហើយជាមួយនឹងពួកអាកម្មវិធី Devcon នេះជាដើមហើយក្នុងវីដេអូក្រៅក្រៅទៀតបាទគឺខ្ញុំអាចនឹងមានការរីវយូគម្រោងផ្សេងផ្សេងទៀតឲ្យអ្នកនារីបានដឹងដូចរាល់ដងបាទតែតែមួយចុងក្រោយនេះគឺមានការអាប់ដេតព័ត៌មានគ្រីបតូច្រើនម្ដងទៀតអញ្ចឹងខ្ញុំមកអានសូវអាប់ដេតរីវយូគម្រោងផ្សេងផ្សេងនេះឲ្យអ្នកនារីអញ្ចឹងខ្ញុំនឹង ជ uh, <aura>. okay, ាយមធ្វើរីវីយូគម្រោងគ្រីបតូផ្សេងៗបន្តទៀតនៅក្នុងសប្តាហ៍ក្រោយៗទៀតបាទអូខេវីដេអូនេះមកដល់ទីចប់យើងជួបគ្នាក្នុងវីដេអូក្រោយៗទៀតបាទបាយបាយ